បើតាមការលើកឡើងរបស់អាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានគឺអាយដាមខៀវកញ្ញរិទ្ធអាយដាមបានលើកឡើងថាអ្នកនយោបាយខ្លាំងត្រូវតែចេះស្ដាប់អ្នកព័ត៌មានបាទគឺថាត្រូវចេះស្ដាប់អ្នកព័ត៌មានប្រព័ន្ធផ្សព្វផ្សាយជាច្រើននៅកម្ពុជាបាទគឺថាជារឿយៗបាទគេតែងតែបានលើនៅការរិះគន់ថាកំពុងតែខ្លាយជាឈ្នន់របស់អ្នកនយោបាយនិងជាឧបករណ៍សម្រាប់បំរើឲ្យសកម្មភាពរបស់បកនយោបាយរកធ្វើឲ្យធ្លាក់ប្រជាប្រិយភាពនិងបាត់ជំនឿចិត្តរីឯពលរដ្ឋខ្លះទៀតបានបង្វែរការជឿទុកចិត្តរបស់ខ្លួនទៅលើបណ្ដាញសង្គម Facebook ដែលអនុញ្ញាតឲ្យគេទទួលបានព័ត៌មាននិងបញ្ចេញយោបល់បានគ្រប់រូបស្របជាមួយការយល់ឃើញរបស់សាធារណជនបែបនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានគឺអាយដាមខៀវវិជ្ជរិទ្ធអាយដាមបានមានប្រសាសន៍ដោយថាមានទស្សនៈមិនខុសពីគ្នាប្រមាណផងដែរដោយជំរុញឲ្យអ្នកនយោបាយកុំយកអ្នកសារព័ត៌មានដូចអ្នកកាសែតធ្វើជាឈ្នន់ហើយបាទត្រូវចេះស្ដាប់អ្នកព័ត៌មាននិងធ្វើយ៉ាងណាឲ្យអ្នកសារព័ត៌មានបានបំពេញការងារតាមវិជ្ជាជីវៈក្រុមឱកាសអញ្ជើញជាអធិបតីក្នុងការប្រគល់វិញ្ញាបនបត្របញ្ជាក់ការសិក្សាដល់សិក្ខាកាមជ្ឈបវគ្គមនុស្សម្ដារយៈពេលខ្លីស្ដីពីវិជ្ជាជីវៈសារព័ត៌មានបាទកាលពីវេលាថ្ងៃទី10មុននេះយើងឃើញថាអាយដាមខៀវកញ្ញរិនអាយដាមបានមានប្រសាសន៍ថាអ្នកនយោបាយពូកែជាអ្នកនយោបាយដែលចេះស្ដាប់ព័ត៌មានហើយមិនត្រូវយកសារព័ត៌មានជាឧបករណ៍របស់ខ្លួនកាលណាឲ្យអ្នកសារព័ត៌មានសរសើរតែខ្លួនឯងហើយលែងដឹងខ្លួនខុសអីហើយអាយដាមខៀវកញ្ញរិទ្ធក៏បានគូបញ្ជាក់ផងដែរថានៅក្នុងសង្គមប្រជាធិបតេយ្យសារព័ត៌មានឯករាជ្យនិងប្រកបដោយវិជ្ជាជីវៈគឺជំទល់ដ៏សំខាន់មួយរួមជាមួយនឹងជំទល់ពីរផ្សេងទៀតគឺពហុបកនិងសង្គមស៊ីវិលបាទដោយអាយដាមខៀវកញ្ញរិទ្ធអាយដាមក៏បានមានប្រសាសន៍លើកឡើងយ៉ាងដូចនេះហើយតាមពិតអ្នកនយោបាយកែគឺជាស្ដាប់អ្នកសារព័ត៌មានហ្នឹងខណៈបាទបើអ្នកនយោបាយនិយាយថាអ្នកសារព័ត៌មានខុសហើយខ្ញុំយកអ្នកសារព័ត៌មានជាអង្គការពីព្រោះកាលណាឲ្យអ្នកសារគឺតែពីតសារខ្លួនហើយតែខ្ញុំមិនឲ្យខុសអីសំខាន់ណាស់បាទសំខាន់គឺអ្នកសារព័ត៌មានប្រឡែងគេមានប្រតិភពសំខាន់ចឹងយើងមានអ្នកតែដូចជាប្រតិព័ត៌មានគឺជាអ្នកដងផ្ដាល់ព័ត៌មានតោពីជនឲ្យបាត់បានធ្វើសំខាន់តែក្នុងសាធារណតៃវាមានចំនួន3ដែរសំខាន់ទី1គឺប្រតិកម្មអាចនឹងតាក់មួយឯងបានទេពីព្រោះមានតាក់មួយឯងវាតាក់ពីយើងមានទឹកពីអត់មានតាក់ពីក្រុមតៃវាបានទេទី2ទី3ទី2ដែលមានសង្គមស៊ីវិលមួយតែសកម្មពីព្រោះរដ្ឋអំណាចរដ្ឋាភិបាលមួយបណ្ដាក់មើលគ្រប់កន្លែងសង្គមស៊ីវិលជាអ្នកមើលចាប់បន្តទៅទៅពីថាមើលផ្នែកមីក្រូរដ្ឋាភិបាលមើលផ្នែកម៉ាក្រូសង្គមស៊ីវិលមើលមីក្រូហើយអ្នកផ្ដល់មតិដែលឲ្យរដ្ឋាភិបាលទៅប្រំការងារបកខ្លួនតាមត្រឹមត្រូវចំណុចទី3ព្រមមានសារព័ត៌មានមួយដែលមានឯករាជ្យនិងមានវិជ្ជាជីវៈទីសំខាន់3ហ្នឹងគឺទី3ហ្នឹងតើថាជាសង្គមមួយគ្រប់គ្រាន់ក្នុងការរៀបចំទៅជាតន្ត្រីប៉ុន្តែបាននិយាយថាយើងកសែតអ្នកនយោបាយតែយើងកសែតត្រូវប៉ុន្តែយើងអ្នកកសែតខ្លួនយើងប្រចាំមួយអ្នកកសែតដូចព័ត៌មានយើងអ្នកកសែតខ្លួនជាជាយើងសំខាន់អីគឺការទុកចិត្តបើគេអត់ទុកចិត្តពីអត់ទុកចិត្តលើយើងហើយពីបាត់ដូចជាទៀតតែគេលេងបច្ចេកវិទ្យាគេលេងលេងយកលុយទៅផ្ញើដល់ចាំនេះសំខាន់បំផុតដូចជាបានចំតៃបាននិយាយប្រាប់ស្ត្រីបងខ្ញុំថាអ្នកផ្សេងទីវិទ្យាការពិតគាត់តែការពិតខ្លះយើងបាននិយាយតែតែមិនខានមិនខុសសំខាន់ណាស់ស្ត្រីបងមានការអានបងគាត់ជាចាំស្អីដែលគុំសំខាន់ផុតតែមិនគួរជាអ្នកតែគាត់មានអសំខាន់បាត់ទីទីប្រចាំយើងយើងអាចខំប្រដំពីដល់បីដងប៉ុន្តែយើងអាចខំប្របានទេហើយតែពេលណាគេដឹងគេដល់ហើយយើងបាក់គ្រីនេះថាយើងនេះជាការសំខាន់ណាស់បាទ
តែនេះគឺជាការងារមួយដែលមានការប្រឈមមុខរាល់ពេលវេលាទៅអ្នកចាត់បទគឺទៅស្រួលហ្នឹងតែនេះគឺទឹកទៅនិយាយឬមិននិយាយបន្តែយ៉ាងណាទៅយើងសង្កាយើងថាយើងមិននិយាយមកបន្តែដាច់ខាត់គឺកុំអស់អ្នកចាត់ព័ត៌មានទៅអ្នកមន្ត្រីព័ត៌មានគឺសំខាន់ណាស់បាទយើងវាដូចជាខ្ចៅក្នុងពីបោក្នុងបោហ្នឹងបើខ្ចៅពីបោរលូតអខ្ចៅទៅអង់បោរលូតបាទអាយដមរដ្ឋមន្ត្រីក្រសួងព័ត៌មានអាយដមក៏បានក្រើនរំលឹកផងដែរទៅដល់អ្នកសារព័ត៌មានថាអ្នកសារព័ត៌មានដែលល្អត្រូវតែបង្កើតជំនឿចិត្តដល់អ្នកស្ដាប់អ្នកអាននិងអ្នកមើលហើយអាយដមក៏បានបដូចអ្នកសារព័ត៌មានអ្នកសារព័ត៌មានបាទទៅនឹងធនាគារថាបើគេលែងទុកចិត្តហើយគ្មានអធិធិជនយកលុយទៅផ្ញើនោះឡើយអាយដមក៏បានផ្ដាំផ្ញើផងដែរទៅដល់អ្នកសារព័ត៌មានថាអ្នកសារព័ត៌មានប្រៀបដូចជាចុងភៅត្រូវចេះថ្លឹងថ្លែងនៅអ្វីដែលប្រជាពលរដ្ឋចង់បានបាទនេះគឺជាប្រសាសន៍របស់អាយដមខេវកញ្ញរិទ្ធដែលបានលើកឡើងអំពីថាអ្នកនយោបាយខ្លាំងត្រូវតែចេះស្ដាប់អ្នកសារព័ត៌មាន